សូមបងប្អូនជួយចុច Subscribe រួចកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗវីដេអូសុខភាពនៅក្នុងថ្ងៃនេះសូមជូនផឹកទឹកសុទ្ធដាក់ក្នុងឡានត្រូវកម្ដៅថ្ងៃប្រឈមនឹងជំងឺច្រើនមុខទឹកសុទ្ធដ៏ពេញនិយមបំផុតសម្រាប់ដាក់តាមខ្លួនក្នុងពេលធ្វើដំណើរទីជិតទៅឆ្ងាយឬដាក់តាមឡានជាដើមក្នុងករណីយើងទុកទឹកសុទ្ធនៅកន្លែងដែលមានសីតុណ្ហភាពមធ្យមនោះគ្មានបញ្ហាចោលទេតែបើសិនជាលោកអ្នកទុកនៅកន្លែងដែលត្រូវកម្ដៅថ្ងៃខ្លាំងនិងរយៈពេលយូរនោះនឹងមានបញ្ហាច្រើនសាស្ត្រាចារ្យវិជ្ជបណ្ឌិតអែវសុខាប្រធានផ្នែកជំងឺមហារីកនិងជំងឺលើឈាមនៃមន្ទីរពេទ្យកាលម៉ែតបានឲ្យដឹងថានៅពេលដែលយើងច្រកទឹកក្នុងថង់ផ្លាស្ទិកឬក៏ដបជ័រហើយទុកឲ្យត្រូវកម្ដៅថ្ងៃនោះជាតិនឹងមានការបំលែងសារធាតុគីមីម្យ៉ាងគ្រោះថ្នាក់បំផុតចំពោះសុខភាពអូអានឹងគ្រោះថ្នាក់ណាស់កុំដាក់ទឹកសុទ្ធចោលក្នុងកូនឡានឬកន្លែងដែលត្រូវកម្ដៅថ្ងៃឲ្យសោះជាតិគីមីបំលែងដែលបំលែងចេញពីជ័រចូលទៅក្នុងដបពេលយើងញ៉ាំទៅអាចកើតបញ្ហារីកផងជំងឺបេះដូងនិងជំងឺតម្រងនោមដោយសារផលប៉ះពាល់ទាំងនេះហើយទៅលើប្រទេសជឿនលឿនគេតែងប្រើដបជ័រដើម្បីច្រកទឹកសុទ្ធគេលែងប្រើដបជ័រដើម្បីច្រកទឹកសុទ្ធទៀតហើយដោយជំនួសមកវិញនៅដបថ្មលោកវិជ្ជបណ្ឌិតអែងសុខាបញ្ជាក់